ដឹងទៅវាយចាញ់ឈ្នះទុកម្លែកសិនដើម្បីឲ្យអស់ចិត្តបើជួយផឹងប៉ុណ្្នឹងឲ្យចាញ់ទៀតក៏អស់ចិត្តដែរបាទព្រោះអ្នកមើលគេអស់ចិត្តឲ្យធ្វើម៉េចបើប្រឹងប៉ុណ្្នឹងឲ្យវាចាញ់ទៀតចាញ់អស់ទៅហើយកុំរួចឡើងទៅតាំងម៉េចចេះចាំរួចតាំងមកវិញមានអីសុំទោសទីចាំលើកក្រោយទៀតមានពេលដល់ក្រោយទៀតជួយកឱកាសវាមិនចេះមានច្រើនដងវិអេកទីវជីវិតកាន់តែរីករាយកាន់តែរស់រវើកជាអតីតកីឡាករជើងចាស់មួយរូបនឹងបច្ចុប្បន្នកំពុងតែស្ម័គ្រចិត្តធ្វើជាគ្រូជំនួយនៅក្នុងក្លឹបហាហាស៊ុបファイជាមួយនឹងលោកគ្រូផាត់សដាដែរនោះលោកអេកូសលបានលើកឡើងថាក្នុងនាមជាកីឡាករល្បីល្បាញគួរតែតាំងខ្លួននិយាយតិចនិងធ្វើការហ្វឹកហាត់ឲ្យខ្លាំងទៅជាការល្អលោកលើកឡើងថាធឿនធារាពេជ្រសម្បត្តិនិងបើកសង្គមជាដើមគឺជាគំរូកីឡាករដែលបង្ហាញអំពីការប្រឹងប្រែងច្រើនជាងការនិយាយចូលចិត្តមាន2ដែលមើលឃើញមកចូលបងហ្វាមានដូចបើកខំបាទគាត់មានកំណត់ហើយការនិយាយស្ដីប្រកបអត់ច្រើនទេបាទការនិយាយតិចតែធ្វើច្រើនជាងនិយាយបាទដូចឃើញធីរាគាត់វាយដឹងទៅវាយហើយការបញ្ចេញសកម្មភាពវាយរបស់គាត់បាទគឺអស់ពីចិត្តនឹងអ្នកមើលគាត់តាមចិត្តដែរអ្នកមើលគេចង់ឲ្យទៅមួយដល់មួយបើថាឲ្យខុសក៏ខុសឲ្យខុសខុសអាមួយដល់មួយអស់ចិត្តអញ្ចឹងហើយដូចពេជ្របាត់អញ្ចឹងគាត់វាយគាត់ដឹងទៅវាយចាញ់ឈ្នះទុកម្លែកសិនដល់វាយឲ្យអស់ចិត្តបើជួយផឹងប៉ុណ្្នឹងឲ្យចាញ់ទៀតក៏អស់ចិត្តដែរបាទព្រោះអ្នកមើលគេអស់ចិត្តឲ្យធ្វើម៉េចបើប្រឹងប៉ុណ្្នឹងឲ្យវាចាញ់ទៀតបាទមាន100ចេញទៅទាំង100ហើយបាទចាញ់អស់ទៅហើយកុំរួចឡើងទៅតាំងម៉េចចេះចាំរួចតាំងមកវិញមានអីសុំទោសទីចាំលើកក្រោយទៀតមានពេលដល់ក្រោយទៀតជួយកឱកាសវាមិនចេះមានច្រើនដងទេបងល្អល្អអាធ្វើឲ្យគេគ្រប់គ្រងហ្នឹងជារឿងពិបាកបងហើយបើសិនជាគេបាត់បង់ទំនុកចិត្តគេឡើងគ្រប់គ្រងចង់ស្ដារវិញវារត់ទៅលំបាកបាទបាទពិបាកវិញដងបងឡងបងធឿនតារាចុះខ្ញុំចាប់ធឿនតារាមួយចុះតាំងតែពីគាត់មិនតាន់ល្បីយើងថាឡើងល្បីមកល្មមមួមមកដល់ឥឡូវបងគិតថារបៀបមហិច្ឆាអានេះឆាន់តែក្នុងការប្រកួតរបស់គាត់ក្បាច់គាត់សមត្ថភាពគាត់មិនដែរបងវាស័កសមទៅនឹងអាកេឈ្មោះល្បីឡើងខាងខាងទៅមើលអាកៅវាយការស័កសមនឹងការប្រឹងប្រែងរបស់គាត់ទេពីមកប្រកួតទៅមកប្រកួតគាត់វាយឈ្នះគាត់មានទឹកចិត្តបាទទឹកចិត្តអញ្ចឹងធ្វើឲ្យការហាត់របស់គាត់កើនជាងមុនអញ្ចឹងមកប្រកួតទៀតយើងប្រឹងវឹកហាត់ទៅការប្រកួតលើក្រោយទៀតល្អទៅឈ្នះទៅនឹងការវឹកហាត់របស់គាត់កាន់តែកើនជាងមុនកម្លាំងចិត្តហើយទីមួយទៀតនឹងអ្នកគ្រប់គ្រងដែលគេខមមិនតាមប្រព័ន្ធបាទសូមសុំនេះបាទគឺជាការជំរុញទឹកចិត្តមួយជំរុញទឹកចិត្តគាត់ឲ្យគាត់ខំប្រឹងតែអាហ្នឹងមកពីគាត់អត់ទៅនិយាយច្រើនផងអត់ទៅខុសបើមិនជាខុសទៅពីទៅពេះទៀតអ្នកខមមិនហ្នឹងចេះតែចេះចេះចុះទៀតប៉ះដែរប៉ះពាល់អារម្មណ៍ដែរបាទហ្នឹងមកពីយើងនិយាយច្រើនខុសច្រើនបាទអញ្ចឹងខំខាត់ឲ្យច្រើនវិញខំខាត់ឲ្យច្រើនហើយកុំទៅបញ្ចេញមុខពេកបាទហ្នឹងឯងប៉ុន្តែបងបើសិនជាឲ្យបងព្រៀបធៀបរបៀបវាយរបស់គាត់វិញមិនដែរពីមុនគេថាយើងមិនទាន់ផ្ទុះខ្លាំងមិនឡូវណារបៀបវាយរបស់គាត់គឺវាប្រែប្រួលទៅតាមភាពមិនល្បីនិងមិនទាន់ល្បីបាទការអត់ទាន់ល្បីគឺសំទុះបើការវាយរបស់គាត់អត់ទៅកជ្រោលខ្លាំងដូចឥឡូវទេបាទឥឡូវកាលណាគាត់ល្បីសំទុះបើការវាយរបស់គាត់កាចមនុស្សតាមការគ្រប់គ្រងបើសិនជាការគ្រប់គ្រងតិចវាយអត់ទៅកាចបើអ្នកគ្រប់គ្រងខ្លាំងដូចថ្ងៃវាយថ្ងៃមុននោះ
ពេលធឿនធីរ៉ាត្រូវមកកែកពីកែងបកហ្នឹងហើយបាទបាទតែកុំអ្នកមើលហ្នឹងកុំហោនៅស្ងាត់ឈឹងស្រួលសតិអារម្មណ៍ទៅតាមហ្នឹងហើយតែក៏កំពុងតែរៀបចំតាក់តាក់រៀបអលត់ហើយភ្លើងដល់មនុស្សហោឡើងវិញដាច់ចោលលុបមកវិញហ្នឹងទឹកចិត្តរបស់គាត់ឆេះមកវិញបាទហ្នឹងបើគេហោប៉ុណ្្នឹងហើយមិនឆេះទៀតចប់ហើយបាទហ្នឹងក៏កម្លាំងចិត្តរបស់គាត់មានគិតថាគេហោអញងើបប៉ុណ្្នឹងហើយអញមិនងើបទៀតចប់ហើយបាទអញ្ចឹងឃើញគាត់ងើបមកដសើព្រោះយើងវាយលើទឹកដីយើងវាគួបផ្សំជាមួយនឹងអ្នកហោហ្នឹងដែរបាទអ្នកគ្រប់គ្រងអ្នកគ្រប់គ្រងនឹងគេឆ្លាញ់ហ្នឹងបងគេប្រឹងគេគ្រប់គ្រងឲ្យប៉ុន្តែបើថាគេអ្នកក្នុងចំណោមអ្នកមើលនឹងគ្រប់គ្រងតែ10អ្នក20អ្នកអត់20 30% ហើយក៏គេអត់ហោផ្ដាច់ចឹងកម្លាំងចិត្តរបស់យើងតិចតាមនឹងដែរទៅឲ្យបងហ្នឹងតែបើនិយាយពីបច្ចេកទេសគាត់មិនដែរបងចែកទៅគាត់របស់គាត់ល្អគាត់ឆ្វេងគាត់ចេញឆ្វេងដបងចូលអូតូថាចូលឲ្យឡងឆ្វេងនៅពេលដែលគាត់ចូលទៅជ្រុលស្ដាំគាត់ប្រើស្ដាំវិញនៅពេលដែលគាត់ចូលទៅស្ដាំជ្រុលស្ដាំគាត់ចូលឆ្វេងវិញអញ្ចឹងអ្នកគូសត្រូវគាត់អត់ដឹងថាគាត់ប្រើឆ្វេងប្រើស្ដាំទេបាក់ម៉ាក់ហ្នឹងហើយមើលគាត់ថាដៃស្រីនរបស់គាត់ដៃស្ដាំប៉ុន្តែពេលច្រើនត្រឡប់ដៃឆ្វេងអញ្ចឹងអ្នកគូប្រកួតរបស់គាត់ចាប់ថ្នាក់គាត់អត់ទៅដឹងទេបាទបើកីឡាករខ្លះឆ្វេងឆ្វេងហើយស្ដាំហើយដូចល្វីបាទល្វីគាត់តែស្ដាំហើយតែគាត់ឈរទៅចូលឲ្យឡងឆ្វេងគាត់ត្រូវរោមកស្ដាំវិញហើយគាត់អត់ប្រើឆ្វេងស្ដាំបើដូចបើនឹងខំក៏ចឹងដែរឆ្វេងស្ដាំស្មើគ្នាគាត់ចូលទៅជ្រុលឆ្វេងគាត់ប្រើស្ដាំគាត់ចូលស្ដាំទៅជ្រុលស្ដាំគាត់ប្រើឆ្វេងបាទអាចប្រើបានសងខាងប្រើសងខាងអានេះជាភាពល្អមួយរបស់គាត់ដែរភាពហ្នឹងហើយប៉ារ៉ាធីរ៉ាមករយៈក្រោយដូចជាពីមុនថា3កែងកែងវាថាតែមករយៈក្រោយដូចជាមិនសុំលេងកែងនេះវាវាយយើងតាមនេះដែរវាយតាមដៃគូពេលខ្លះយើងល្អគ្រប់គ្រឿងយើងមិនប្រកាសថាទៅដល់វាយអាហ្នឹងទៅដល់វាយអាហ្នឹងទៅដល់វាយអាហ្នឹងទេបាទយើងវាយតាមភាពជាក់ស្ដែងនៃគូប្រកួតដែរជួនកាលយើងវាយទៅមកកែងទីកែងសាកមើលទៅបើសិនជាគេប្រយ័ត្នពេកយើងកុំឈប់វាយកែងយើងវាយតើក្រាប់ដៃអីវិញខ្លះអីផ្សេងហ្នឹងបងណាការធ្វើសតិអារម្មណ៍របស់គាត់ល្អប្រកួតហ្នឹងល្បីដល់ខ្លាំងកែងដល់ពេលគាត់វាយប្រកួតលើក្រោយគាត់ឈប់ប្រើកែងគាត់ប្រើក្តាប់ដៃវិញបាទហ្នឹងហើយដល់ពេលប្រកួតលើក្រោយហ្នឹងប្រើក្តាប់ដៃល្អអញ្ចឹងទៅអ្នកមើលអ្នក search មើលហ្នឹងអូថាការពារដៃតែទៅត្រូវកែងវិញកែងវិញអញ្ចឹងទៅហ្នឹងបងឥឡូវពេញបាត់បងពេញបាត់បងដឹងថាមនុស្សភាគច្រើនគេថាតែនិយាយថាកីឡាករតែមកច្រកតែមកច្រកគ្មានយូរទោះអ្នកច្រើនច្រកចូលសឡប់មកអ្នកច្រកមកច្រកគេមកច្រកច្បាស់មកច្រកកាប់ទោះអ្នកច្រើនច្រកនឹងទោះថាបិទចិត្តអត់ខេមបូរ៉ាសិនអ្នកគ្រប់គ្រឿងយើងថាល្អអ្នកគ្រប់គ្រឿងហ្នឹងយើងថាគ្រប់គ្រឿងណាគេអង្គរបស់សម្បត្តិវាយតលតលេងដកដង្ហើមអានេះចង់និយាយថាមកច្រកបើគាត់ប៉ុន្តែមកច្រកគាត់ច្បាស់ហើយលឿនរៀនបាទដល់ដល់អ្នកច្រើនច្រកដល់អ្នកច្រើនច្រកនឹងមកឲ្យតែចម្បើលអ្នកច្រើនច្រកអំបើល1 1 1តាអ្នកមកច្រកបុកឲ្យតែញាប់ទៅដោយបិញ្ញាបត្របុកឲ្យដកដង្ហើមចេះរត់ចេញអីរួចបាទវាអាចដែរបាទកីឡាមើលមិនឃើញទេលោតមកខ្នាយដូចគ្នាលោតស្ទើរសុះជាងតិចទៀតជាប់មកហើយអូខេអរគុណច្រើនលោកមួយដល់អូខេមួយ2 3 4
We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកAMS Sport ដើម្បីកីឡា